ការជិះបញ្ច្រាសទិសចរាចរណ៍លំមឈប់ឬទេមកទល់សម័យនេះហើយសកម្មភាពជិះបញ្ច្រាសទិសចរាចរណ៍នៅតែឃើញមានជាបន្តបន្ទាប់ទាំងរថយន្តនិងម៉ូតូហើយមានពេលខ្លះសូម្បីតែរថយន្តកុងតឺន័រដឹកទំនិញក៏ឃើញនៅមានបើកបញ្ច្រាសទិសផងដែរឃើញទស្សនវិជ្ជាបែបនេះវាពិតជាគួរឲ្យស្រីវឆ្អឹងខ្នងជំនួសហើយមិនដឹងថាតើពួកគាត់នោះប្រញាប់ទៅណាឬមិនដឹងថាពួកគាត់គិតយ៉ាងណាបានជាហ៊ានបើកបរបញ្ច្រាសទិសចរាចរណ៍បែបនេះសូមបញ្ជប់ទៅអ្នកដែលបញ្ជាយានយន្តទាំងឡាយពីព្រោះការបើកបររបស់អស់លោកបែបនេះវាមិនមែនគ្រោះថ្នាក់តែអស់លោកទេគឺអ្នកបើកបរឯទៀតឯទៀតក៏ទទួលរងគ្រោះថ្នាក់ផងដែរដូច្នេះគួរតែមានសតិទទួលខុសត្រូវក្នុងនាមជាមនុស្សថាសម័យមុនចោះវាមិនមានយានយន្តច្រើនពោលគឺផ្លូវវាធំប៉ុន្តែពេលនេះផ្លូវនៅដដែលអត់រីកទៅណានោះទេយានយន្តពេញផ្លូវដោយសារតែតម្រូវការមានការកើនឡើងពេលពង្រីកផ្លូវ1ម៉ែត្រឬ2ម៉ែត្រទាមទារពេលវេលារាប់ខែឆ្នាំពេលខ្លះពង្រីកមិនចេញទៀតផងបើបញ្ជាយានយន្តបញ្ច្រាស់ទៀតនោះវារឹតតែពិបាកកាន់តែធ្ងន់ធ្ងរទៅទៀតហើយប្រហែលជាវាមិនខាតពេលច្រើនប៉ុន្មានទេបើត្រូវជិះដោយត្រឡប់មករកផ្លូវត្រូវវិញតាមទិសដៅចរាចរណ៍ត្រឹមត្រូវតាមរបាយការណ៍ពីនាយកដ្ឋាននគរបាលចរាចរណ៍និងស្ដាប់ធ្នាប់សាធារណៈនៅថ្ងៃទី18ខែកុម្ភៈឆ្នាំ2021ស្ដីពីការរឹតបន្តឹងច្បាប់ចរាចរណ៍ផ្លូវគោកឃើញថាមានមធ្យោបាយចូលគោលដៅចំនួន 8,158 គ្រឿងម៉ូតូចំនួន 5,371 គ្រឿងក្នុងនោះរកឃើញមធ្យោបាយល្មើសច្បាប់សរុបចំនួន953មានម៉ូតូចំនួន691គ្រឿងត្រូវបានផាកពិន័យតាមអនុក្រឹត្យលេខ39អនក្របកនៅទូទាំងប្រទេសដោយឡែកក្នុងរយៈពេល17ថ្ងៃចាប់ពីថ្ងៃទី1ដល់ថ្ងៃទី18ខែកុម្ភៈការរឹតបន្តឹងការអនុវត្តច្បាប់ស្ដីពីចរាចរណ៍ផ្លូវគោកមធ្យោបាយចូលគោលដៅចំនួន142,093 គ្រឿងក្នុងនោះរកឃើញមធ្យោបាយល្មើសសរុបចំនួន16,261 គ្រឿងមានម៉ូតូចំនួន12,284 គ្រឿងត្រូវបានផាកពិន័យតាមអនុក្រឹត្យលេខ99អនក្របកនៅទូទាំងប្រទេសប៉ុន្តែមិនដឹងថាមានបញ្ហានេះយ៉ាងណានោះទេអ្នកប្រើប្រាស់ទ្រុងផ្លូវសូមបញ្ឈប់ជិះបញ្ច្រាសទិសហើយសមត្ថកិច្ចគួរតែពង្រឹងនិងពង្រាយកម្លាំងចាត់វិធានការប្រឆាំងអ្នកបើកបញ្ច្រាសនេះទៅតាមច្បាប់ឲ្យបានម៉ឺងម៉ាត់ដោយចាប់តែអ្នកគ្មានពាក់មួកសុវត្ថិភាពអត់កាប់មួកសុវត្ថិភាពអត់មានកញ្ចក់តែប៉ុណ្ណឹងខ្ញុំបាត់ឆ្លាំង OVA ខ្មែរសំលេងនៃសេចក្តីពិត